្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងវិលមកជួបគ្នាជាថ្មីបាទជាមួយនឹងចំណុចដ៏សំខាន់មួយតាក់ទងទៅនឹងការធ្វើសិភៅតាមដានសិស្សដែលយើងធ្វើបន្តអំពីប្រឡងប្រចាំខែណាអញ្ចឹងមានន័យថានៅពេលដែលយើងបំពេញបន្ទុកនៅប្រឡងប្រចាំខែហើយគឺសិភៅតាមដានសិស្សនឹងវារៀបឲ្យដោយស្វ័យប្រវត្តិបាទអញ្ចឹងខ្ញុំសូមបង្ហាញតែម្ដងណាសូមបញ្ជាក់ថាចំណុចនេះគឺត្រូវតម្រូវឲ្យលោកគ្រូអ្នកគ្រូនឹងធ្វើសម្រាប់ខែទី1សិនបាទមានធ្វើតែមួយខែសិនហើយបើខែក្រោយបន្តបន្តមកគឺអត់បញ្ហាទេបាទគឺយើងធ្វើលក្ខណៈដដែលដដែលប៉ុន្តែក្នុងខែទី1ឬក៏ខែដំបូងនឹងគឺត្រូវចំណាយពេលធ្វើវាច្រើនបន្តិចណាបាទដោយសារយើងត្រូវចងវាម្ដងម្នាក់ម្ដងម្នាក់ទៅមានសិស្សម្នាក់យើងចងម្ដងសិស្សម្នាក់ចងម្ដងរហូតតទៅហើយបាទយើងត្រូវចំណាយពេលយូរប៉ុន្តែខែបន្តបន្តគឺយើងអត់មានប្របាកទៀតទេគឺយើងយកមកដូចមុនតែម្ដងបាទអញ្ចឹងខ្ញុំសូមបង្ហាញដោយតទៅបាទជាដំបូងលោកគ្រូអ្នកគ្រូត្រូវទៅសេគំរូបែបនេះសិនបាទខ្ញុំបរុំបន្តិចបាទគំរូបែបនេះដូចជាសភៅតាមដានតែម្ដងបាទវាមានលក្ខណៈអញ្ចឹងណាបាទគឺយើងអង្គុយធ្វើអញ្ចឹងហ្មងទៅតែបើប្របាកប្របាកក្នុងការធ្វើលោកគ្រូអ្នកគ្រូអាច download នៅខាងក្រោមវីដេអូនេះខ្ញុំនឹងដាក់ឯកសារហ្នឹងដែលខ្ញុំធ្វើហើយខ្ញុំដាក់នៅខាងក្រោមវីដេអូតែម្ដងណាបាទអញ្ចឹងខ្ញុំសូមបង្ហាញអ្នកគ្នាឥឡូវឧទាហរណ៍ថានៅខាងលើនេះនៅខាងលើយើងចង់បានដូចកាលានេះមានន័យថាចំណាត់ថ្នាក់ប្រចាំខែវិជ្ជការថ្នាក់ទី 7A អញ្ចឹងបាទអញ្ចឹងដើម្បីបានអានឹងមកលោកគ្រូអ្នកគ្រូគាត់នឹងដាក់សញ្ញាស្មើដាក់សញ្ញាស្មើបាទបន្ទាប់មកយើងចុចក្នុងខែវិជ្ជការនេះមកហើយយើងចុចយកអានឹងមានន័យថាយើងចង់បានអានឹងនៅក្នុងសិតទី2បាទហើយយើងគាត់នឹងចុច enter មកជាការស្រេចអញ្ចឹងវាឲ្យមកចំណាត់ថ្នាក់ប្រចាំខែវិជ្ជការថ្នាក់ទី 7A អញ្ចឹងមកបាទមួយទៀតនៅក្នុងនេះយើងអាចដាក់សញ្ញាស្មើបាទមានន័យថាឆ្នាំសិក្សា2017ហ្នឹងមកបាទចុចលើហ្នឹងមកហើយយើងចុច enter បាទអញ្ចឹងយើងបានហើយណាកន្លែងហ្នឹងណាបាទអញ្ចឹងនៅក្នុងនេះវាមានថ្នាក់ទី 7A នេះជាន់គ្នាបើលោកគ្រូអ្នកគ្រូមិនថាមិនចង់ឲ្យជាន់អញ្ចឹងអាចលុបនេះមួយចេញក៏បានដែរព្រោះអានេះយើងត្រូវសេស្រាប់ទេណាបាទអញ្ចឹងសរុបឬយើងអាចលុបចេញក៏បានដែរលុបចោលលុបចោលទៅបាទកន្លែងនេះយើងដាក់យើងចូលកាឡាមកអូខេដាក់ថាសិស្សសរុបកន្លែងហ្នឹងណាសិស្សសរុបចំនួនសិស្សសរុបសិស្សសរុបអូខេអញ្ចឹងចំនួនសិស្សសរុបយើងបាននៅវិណាអញ្ចឹងសិស្សសរុបយើងមានសរុបនៅខាងក្រោមលទ្ធផលប្រចាំខែនេះមានន័យថានៅខាងក្រោមហ្នឹងយើងមានសិស្សសរុបនេះបាទអញ្ចឹងយើងតសេក៏បានមិនតសេក៏បានប៉ុន្តែបើសិនជាយើងចង់ប្រើប្រាស់អាលក្ខណៈនឹងនៅក្នុងថ្នាក់ខុសគ្នាយើងដាក់សញ្ញាស្មើមកបាទដាក់សញ្ញាស្មើហើយយើងចុចមកលើខែវិជ្ជការចុចកន្លែងសរុបនេះអូខេហើយ enter បាទអញ្ចឹងឯកសារនេះមិនតម្រូវតែមួយថ្នាក់ឯថ្នាក់ណាក៏ប្រើបានដែរឯកសារហ្នឹងណាថ្នាក់ណាក៏ប្រើបានដែរយើង copy ទៅដល់ពេលចុងខែយើងក៏ណា copy ឈ្មោះសិស្សអីបន្ទុកសិស្សដាក់ចូលកន្លែងនេះមកគឺវាចេញនៅក្នុងសិតនេះហើយបាទស្រីស្រីយើងក៏ដាក់សញ្ញាស្មើហើយចុចលើសិតហ្នឹងមកហើយយកកន្លែងណាមានស្រីណានេះស្រី7នេះធ្វើមកបាទអញ្ចឹងបើថ្នាក់ផ្សេងក៏ copy ទៅ40ស្រី18 19 20វាចេញនេះស្វ័យប្រវត្តិអត់បាច់មកអង្គុយដូរទេបាទឥឡូវឈ្មោះសិស្សបាទឈ្មោះសិស្សឥឡូវខ្ញុំយកអ្នកទី1មកធ្វើសិនបាទអ្នកទី1មកនេះបាទអញ្ចឹងខ្ញុំចុចលើសំទោសយើងចុចកន្លែងនេះដាក់សញ្ញាស្មើណាស្មើហើយចុចមកលើសិស្សទី1នេះមកហើយចុច enter បាទអញ្ចឹងសិស្សឈ្មោះសិស្សហ្នឹងណាបាទហើយកន្លែងនេះពិន្ទុបាទពិន្ទុវាមានខ្មែរពលរដ្ឋប្រវត្តិភូមិអីចឹងដូចក្នុងសភៅតាមដានសិស្សអញ្ចឹងបាទអញ្ចឹងកន្លែងខ្មែរអញ្ចឹងវាយើងចង់បានពិន្ទុខ្មែរនេះយើងចង់ដាក់សញ្ញាស្មើហើយចុចមកលើកន្លែងខ្មែរនេះរបស់កៅឌីនេះមានខ្មែររបស់គាត់ចុច enter អញ្ចឹងវាចេញ0កណីដែលយើងអត់ទាន់មានបិញបន្ទុកណាអញ្ចឹងដល់ពេលលោកអ្នកបិញបន្ទុកអានឹងហើយអានេះក៏វាចេញដែរហើយចាំខ្ញុំប្រាប់លួយចំនិទេសទៀតណា
ពលរដ្ឋធ្វើដូចគ្នាដាក់សញ្ញាស្មើហើយចុចមកលើកន្លែងពលរដ្ឋ Enter ប្រវត្តិវិជាដាក់សញ្ញាស្មើចុចមកលើកន្លែងប្រវត្តិនេះហើយចុច Enter ភូមិវិជាដាក់សញ្ញាស្មើចុចមកលើកន្លែងភូមិនេះហើយ Enter ហើយកន្លែងគណិតវិជាយើងដាក់សញ្ញាស្មើចុចលើខែវិជការនឹងមកណាគណិតនេះអូខេបោះកៅឌីនេះចុច Enter បាទលោកអ្នកចង់ដឹងថានឹងកាលាណាវាដាក់នេះ7 D 7 E 7 I 7 G 7 H 7មានន័យថាវាស្មើនឹងកាលាដែលយើងបានបំពេញរូបវិជាបាទរូបវិជាខ្ញុំយកកន្លែងរូបវិជានេះខ្ញុំដាក់ Enter បាទគីមីស្មើហើយខ្ញុំយកកន្លែងគីមីខ្ញុំចុច Enter បាទផែនជីវៈស្មើខ្ញុំចុចកន្លែងជីវៈហើយខ្ញុំចុច Enter ផែនដីខ្ញុំដាក់ស្មើចុចទៅលើកន្លែងផែនដីចុច Enterអង់គ្លេសខ្ញុំដាក់ស្មើហើយចុចមកលើកន្លែងអង់គ្លេសណាអង់គ្លេស E E OK ហើយ Enter កុំព្យូទ័រខ្ញុំដាក់សញ្ញាស្មើហើយខ្ញុំចុចមកកន្លែង ICT នេះខ្ញុំចុច Enter គេហៈខ្ញុំដាក់សញ្ញាស្មើចុចមកលើគេហៈ H E នេះ Enter ចរាចរណ៍ខ្ញុំដាក់ស្មើហើយខ្ញុំចុចលើចរាចរណ៍ Enter អប់រំកាយស្មើហើយខ្ញុំចុចមកលើកន្លែងអប់រំកាយខ្ញុំចុច Enterអញ្ចឹងរាល់ពិន្ទុដែលលោកអ្នកបំពេញនៅក្នុងបឡោះនេះគឺវានឹងចេញឲ្យដោយស្វ័យប្រវត្តិនៅក្នុងពិន្ទុនេះរាយមុខនៅក្នុងសៀវភៅតាមដានសិស្សនេះហើយលោកអ្នកថាងធ្វើចឹងយូរបាទអានេះយើងគិតថាយូរចឹងក៏បានប៉ុន្តែវាសម្រាប់មួយខែដំបូងគឺយើងរៀងចងវាយូរបន្តិចតែបើសម្រាប់ខែបន្តបន្ទាប់លោកអ្នកអាចធ្វើទៅបានដោយងាយមានអត់មានពិបាកទេខែបន្តបន្ទាប់លោកអ្នកក៏យកបន្ទុកមកដាក់កន្លែងហ្នឹងមកឈ្មោះសិស្សវានៅដដែលទេដាក់តែបន្ទុកមកអានេះវាមិនប្រែប្រួលដោយស្វ័យប្រវត្តិណាសរុបយើងដាក់សញ្ញាស្មើមកហើយយើងចុចកន្លែងសរុបកន្លែងសរុបនេះអូខេសរុបនេះហើយ Enter មកមធ្យមភាគខ្ញុំដាក់សញ្ញាស្មើហើយខ្ញុំចុចកន្លែងមធ្យមភាគនេះហើយខ្ញុំចុច Enter បាទចំណាត់ថ្នាក់ខ្ញុំដាក់សញ្ញាស្មើហើយខ្ញុំចុចកន្លែងចំណាត់ថ្នាក់នេះខ្ញុំចុចបាទហើយសូមធ្វើបែបនេះតតែគ្រប់សិស្សទាំងអស់បាទអូយូរណាស់បាទបើមិនយូរក៏មិនបើគិតថាយូរក៏មិនដឹងធ្វើម៉េចប៉ុន្តែលោកអ្នកអាចដោនយកនៅខាងក្រោមបានខ្ញុំធ្វើហើយខ្ញុំនឹងផុសនៅពីខាងក្រោមវីដេអូណាបាទឥឡូវយើងដូចជាអស់អីហើយនៅតែចងរូបមន្តទេបាទចងរូបមន្តតកតងទៅនឹងខ្មែរខ្មែរមានបន្ទុកដល់100ណាបាទអញ្ចឹងរូបមន្តដូចខ្ញុំធ្លាប់ប្រាប់អញ្ចឹងដើម្បីចងរូបមន្តខ្ញុំរៀននេះធំមកគេខ្ញុំដាក់ឲ្យធំតិចដើម្បីស្រួលមើលណាបាទអញ្ចឹងខ្ញុំដាក់ស្មើរូបមន្តនេះទេខ្ញុំដាក់ IF ណា IF បើកញ្ចក់បន្តមកយើងចុចលើកន្លែងបន្ទុកអញ្ចឹងបន្ទុកខ្មែរបើសិនជាតូចជាង50អូខេដាក់សញ្ញាតូចជាង50យើងដាក់កប៊ីសមកបាទកប៊ីសបាទហើយតូចជាង50វាខ្សោយអញ្ចឹងដាក់កប៊ីសដាក់ថ្មីកដុលហើយទៅសេពីតែខ្សោយខយើងសអសោយខ្សោយអូខេបិទថ្មីកដុលមកវិញហើយដាក់កប៊ីសមួយទៀតហើយទៅសេពីតែ IF បើកមួយកញ្ចក់ចុចលើជុំលើបន្ទុកដដែលហ្នឹងអញ្ចឹងបើបន្ទុកដដែលហ្នឹងវាតូចជាង65ដាក់សញ្ញាតូចជាង65អូខេតូចជាង65អាហ្នឹងមធ្យមអញ្ចឹងដាក់ចេញមធ្យមដាក់ក្បៀសថ្មីកដុលសេមធ្យមអូខេមធ្យមបាទបិទថ្មីកដុលមកវិញបាទនេះក្បៀសទៀតសេ IIS បើកមួយកញ្ចក់ឲ្យមិនចុចកន្លែងដដែលហ្នឹងមកបាទអញ្ចឹងបើ B6 តូចជាងប្រហែលតូចជាង80អាហ្នឹងគឺលោមកគូអញ្ចឹងយើងដាក់ថ្មីកដុលសេពាក្យថាល្អបង្គូបាទបិទថ្មីកដុលមកវិញហើយអស់ហើយដូចមានតែប៉ុណ្្នឹងទេនៅតែល្អមួយទៀតចឹងនៅតែល្អដាក់ក្បីហើយដាក់ថ្មីកដុលសេពាក្យថាល្អតែម្ដងណាវាសល់តែមួយឥឡូវយើងបើកវងកញ្ចក់នេះ1 2 3អញ្ចឹងយើងបិទទៅវិញ1 2 3 Enter
បាទអញ្ចឹងពិន្ទុខ្សោយពិន្ទុសូន្យនេះគឺខ្សោយហើយបាទអញ្ចឹងតែទៀតចំពោះមុខវិជ្ជាដតីទៀតគឺវាខុសវាអាហ្នឹងណាដោយសារតែវាពិន្ទុតែ50ទេអញ្ចឹងយើងចងមកស្មើបាទបាទដាក់សញ្ញាស្មើ CIF ហើយបើកវងកញ្ចក់បើកវងកញ្ចក់ហើយលោកអ្នកដាក់ចុចមកលើពិន្ទុនេះអញ្ចឹងបើពិន្ទុនឹងតូចជាង25មានន័យថាវាខ្សោយអញ្ចឹងយើងដាក់កបិសថ្មីកដុលហើយទៅសេពាក្យតែខ្សោយហើយបិទថ្មីកដុលមកវិញសំទោសដូរក្តារចុចសិនបាទបិទថ្មីកដុលមកវិញហើយកបិសទៀតហើយ IF ទៀត F ទៀតបើកវងកញ្ចក់ចុចលើពិន្ទុដដែលហ្នឹងបើសិនបើពិន្ទុដដែលហ្នឹងវាតូចជាង33ឲ្យវាចេញថាអូខេឲ្យវាចេញថាមធ្យមទៅសេមើលធ្វើញញញមើលអូខេបាទអញ្ចឹងកបិសទៀត CIF បើកវងកញ្ចក់ចុចលើអាកន្លែងពិន្ទុនឹងដដែលបាទហើយយើងដាក់សញ្ញាតូចជាងតូចជាងប៉ុន្មានបាទតូចជាង40អូខេបើតូចជាង40កន្លែងហ្នឹងឲ្យវាចេញថាលោកអង្គូអូបងគូអូខេហើយយើងបិទថ្មីកដលវិញបាទហើយកបិសមួយទៀតនៅសល់តែល្អអញ្ចឹងសល់ល្អយើងទៅសេល្អតែម្ដងល្អអូខេដូរក្តារចុចសិនបិទថ្មីកដលទៅវិញបាទអាចបិទទៅហើយយើងទៅសេក្នុងនឹងមកល្អអូខេបិទថ្មីបិទវងចោណាយើងបើក3បិទ3 1 2 3 enter មកអូខេខ្សោយណាអញ្ចឹងចុះថាចុះបើអាងក្រោមក្រោមវារូបមន្តវាដូចគ្នាអញ្ចឹងយើងធ្វើមិនទៅបាទយើងអាចចម្លងវាមកបានណាយើងអាចអោសវាមកបាទអោសបែបនេះឥឡូវខ្ញុំប្រូមទៅវិញសិនឥឡូវពលរដ្ឋប្រវត្តិភូមិនេះគឺដូចគ្នាអញ្ចឹងយើងអាចអោសលើវាមកបាទចុចចំកាលាហ្នឹងឲ្យអោសមកបាទអញ្ចឹងមានន័យថាវាខ្សោយទាំងអស់ហើយនៅកណិតអញ្ចឹងកណិតវាដូចខ្មែរដែរអញ្ចឹងយើងអាចចម្លងពីខ្មែរមកអញ្ចឹងចម្លងទៅម៉េចយើងម៉ៅស្ដាំយកពាក្យថាចម្លងកូពីណាបន្ទាប់មកមកម៉ៅស្ដាំកន្លែងនេះយកពាក្យថាបិទភ្ជាប់ប៉ុន្តែបិទភ្ជាប់វាមានច្រើនមកមានច្រើនជម្រើសហ្នឹងអញ្ចឹងខ្ញុំយកអាមានរូបមន្តនេះ FH នេះបាទចុចអានឹងមកបាទអញ្ចឹងយើងចុចមើលកាលានឹងមើលវាមិនវិញអញ្ចឹងគេថាប្រសិនបើ B10 B លេខ10នេះឃើញនេះគឺរូបមន្តវាមកចងកាលានឹងឲ្យហ្មងណា B10 ទៅជាង50ខ្សោយអញ្ចឹងកណិតនេះទៅជាង50គឺខ្សោយអញ្ចឹងរូបមន្តនឹងដូចគ្នាទេអា2នឹងដូចគ្នាណាបាទអញ្ចឹងចំឡងយកតែម្ដងយ៉ាងមកអានេះដូចគ្នាដូចភូមិប្រវត្តិភូមិគីមីជីវៈអីសតា50អញ្ចឹងយើងចំឡងអានឹងមកចំឡងអាណាមួយក៏បានអាបន្ទុកដូចគ្នាហ្នឹងយើងចុចលើវាហើយយើងយកកន្លែងម៉ៅស្ដាំយកពាក្យថា copy ដល់ពេលបិទភ្ជាប់យកពាក្យម៉ៅស្ដាំយកពាក្យបិទភ្ជាប់វា pass ប៉ុន្តែវាមាន option របស់វាណាអញ្ចឹងសូមយកកន្លែង FH នេះមានន័យថាយើងបិទភ្ជាប់តែរូបមន្តទេបាទបិទភ្ជាប់តែរូបមន្តទេចឹងមានអ្នក B11 ទៅជាង25មើល B ហ្មង B11 ត្រូវហើយណាបាទដើម្បីបាត់អសញ្ញានេះយើងអាចចុចកន្លែងណាក៏បានហើយចុច delete ក៏បាន backspace ក៏បានណាវាបាត់ហើយបាទអញ្ចឹងអានេះដោយសាររូបមន្តដូចគ្នាខ្ញុំអាចអោសយកមកតែម្ដងណាអោសឲ្យហើយមកបាទមកដល់អប់រំកាយឃើញទេបន្ទុកហើយមកបាទអត់មានបាក់ទេកន្លែងហ្នឹងស្រួលទេណាបាទបើលោកអ្នកតាមមិនទាន់អាច download យកទៅមើលទៅគំរូហ្នឹងបាទអត់អីអត់បញ្ហាទេបាទចំណាត់ថ្នាក់លេខ1ដោយសារតែនៅក្នុងកន្លែងចំណាត់ថ្នាក់នេះបាទវាសិតលេខ1ទេបាទដល់ពេលវាប្រែប្រួលអានេះនឹងប្រែប្រួលដែរហើយមធ្យមភាគនេះខ្ញុំតម្រឹមកដាលសិនបាទមធ្យមភាគគឺ 0.0 ដោយសារយើងអត់ទាន់បានបំពេញណាអានឹងយើងអាចតម្រឹមកដាលបានណាបាទអញ្ចឹងសិស្សម្នាក់នេះអាកន្លែងមានច្បាប់ហើយអត់ច្បាប់នេះគឺលោកអ្នកបំពេញខ្លួនឯងណាដោយសារនៅក្នុងសភៅហៅឈ្មោះវាខុសគ្នាពីកន្លែងបន្ទុកអញ្ចឹងអាចបើកមើលហើយបំពេញខ្លួនឯងចុះអានឹងត្រូវបំពេញខ្លួនឯងបាទនៃអាការចងរូបមន្តប៉ុណ្ណឹងណាឥឡូវករណីថាខ្ញុំចង់បានសិស្សម្នាក់ទៀតមានន័យថាឥឡូវខ្ញុំបិទទៅវិញឲ្យវាទូចសិនណាឲ្យទូចសិន
អូខេអញ្ចឹងលក្ខណៈសុភៅរបស់តាមដានគឺប៉ុណ្្នឹងណាហើយលោកអ្នកអំពេញទុកនោះថានេះហើយឥឡូវខ្ញុំចង់បានមកសិលឹករ៉ាមមកក្តាស់រ៉ាម A4 ខ្ញុំចង់បាន2ណាអញ្ចឹងខ្ញុំអាចកូពីអាហ្នឹងមកបាទអូសលើវាមកអូសលើវាប៉ុណ្្នឹងមកហើយបន្ទាប់មកយើងអាច control C មកដើម្បីកូពីបាទហើយយើងមកដាក់ឡាយណាដាក់ឡាយនេះបាទហើយខ្ញុំជួយ control V ដើម្បីបិទភ្ជាប់ណាបាទអញ្ចឹងអាកន្លែងដែលយើងបានយកមកដាក់ហ្នឹងគឺ0ទាំងអស់បាទ0ទាំងអស់ដោយសារតែបន្ទុកហ្នឹង0អាកន្លែងរូបមួននេះគឺវាជាប់ឲ្យហើយលោកអ្នកមិនបាច់បារម្ភវាទេដូចថាខ្សោយអញ្ចឹងគឺគិតនៅក្នុងកាលានេះ J6 នេះ J ហើយលេខរៀងទី6អញ្ចឹងពេលអ្នកលោកអ្នកចម្លងមកអានេះគឺរត់តាមនៅស្វ័យវត្តទេអត់អីទេណាប៉ុន្តែអានេះយើងធ្វើម៉េចអាហ្នឹងយើងត្រូវទៅចម្លងមកម្ដងមួយម្ដងមួយដូចខាងនេះដែរណាបាទឥឡូវខ្ញុំអាចដាក់អានេះដេសាតែវាដូចគ្នាយើងអាចយកអាហ្នឹងក៏បានយកអាគំរូមុនដាក់ស្មើហើយយើងចុចមកកន្លែងនេះមកបាទខែវិច្ឆិកាចុចនេះ enter ស្មើទៀតមកចុចមកកន្លែងនេះហើយយក enter ហើយចាក់សំទុះកន្លែងនេះ enter បាទដូចគ្នាហើយអូអានេះខុសបាទនេះស្មើហើយចុចកន្លែងនេះសំទុះនេះកន្លែងចំណាត់ថ្នាក់នេះ enter បាទដល់ចំនួនសិស្សបាទចំនួនសិស្សយើងអាចដាក់ស្មើបាទដូចមុនយើងធ្វើដូចមុនអញ្ចឹងប៉ុន្តែលោកអ្នកថាពិបាកច្រើនដងបាទតែយើងមានន័យថាយើងធ្វើតែម្ដងមួយខែទៅវាហើយហើយខែក្រោយមិនបាច់រវល់វាទីទេណាហើយមកសាលាគឺយើងយកគំរូនឹងទៅប្រើបានទាំងអស់គ្នាអញ្ចឹងអ្នកដែលធ្វើគឺរៀងពិបាកបន្តិចតែអ្នកប្រើស្រួលតម្រងនេះដល់ពេលឈ្មោះសិស្សឈ្មោះសិស្សដូចគ្នាដែរយើងដាក់សញ្ញាស្មើហើយមកចុចកន្លែងនេះខែវិច្ឆិកានេះប៉ុន្តែអ្នកលេខទី2ម្ដងណាហើយ enter មកបាទដល់បន្ទុកធ្វើដូចនៅក្នុងនេះអញ្ចឹងធ្វើដូចគ្នាអញ្ចឹងបាទដាក់ស្មើមកចុចមកកន្លែងនេះមកបន្ទុករបស់គាត់នេះចុចឡើងនេះមកហើយ enter មកករណីអ្នកនេះយើងខ្ជិលចូលទៅចម្លងមកដដែលឥឡូវយើងមើលកន្លែងនេះគេដាក់ថា D7 កន្លែងនេះហ្មង D7 E7 អានេះ D8 គេ D8 ហើយអានេះកន្លែងនេះ E7 អញ្ចឹងកន្លែងនេះប្រកាសជា E8 អញ្ចឹងយើងអាចចុចកន្លែងនេះដាក់ E8 បានណា E8 អញ្ចឹងមកបាទយើងចូលទៅកែខ្លួនឯង enter មកក៏បានដោយសារតែក្នុងនេះយើងមើលថា D7 E7 F7 អញ្ចឹងណាអញ្ចឹងកន្លែងនេះ D8 E8 អានេះ F8 ដែរណាអញ្ចឹងយើងដាក់ F8 មកកន្លែងនេះក៏កែ F8 មកបាទយើងកែម្ដងមួយមក F8 enter មកម្ដងនេះ F8 មកនៅកន្លែងនេះ G8 យើងសេះ G8 enter មកអានេះ G ហើយ H នេះ H8 បាទហើយ enter មកអាកន្លែងនេះវា H ហើយ I អញ្ចឹង I8 កន្លែងហ្នឹងណា enter មកយើងកែម្ដងមួយអញ្ចឹង I ហើយ J 8 enter កន្លែងនេះ K 8 អូខេ K 8បាទហើយគំរូហ្នឹងគឺយើងធ្វើដូចគ្នារហូតតរតែគ្រប់តែម្ដងជាយាមធ្វើទៅធ្វើតែម្ដងតែមួយខែទៅខែបន្តបន្តយើងមិនបាច់ហត់ធ្វើទេណាបាទហើយនៅទេសអីនេះលោកអ្នកអាចដាក់សញ្ញាស្មើហើយមកចូលទៅកន្លែងអាលទ្ធផលយើងយកកន្លែងនេះទេសមក enter ទៅបាទហើយព្យាយាមទៅសិស្សមួយធ្វើម្ដងសិស្សមួយធ្វើម្ដងបាទធ្វើនេះ40នាក់អញ្ចឹងអាចធ្វើ40ដងទៅគឺហើយហើយខែក្រោយលោកអ្នកយកគំរូនឹងដដែលមក copy ទុកហើយលុបអាចបន្ទុកអីចោលទៅនេះក៏នៅវាយបន្ទុកខែថ្មីដូរខែថ្មីទៅគឺវារួចរាល់បាទយើងហត់មួយខែខែបន្តបន្តគឺវាងាយស្រួលបាទហើយថ្នាក់ផ្សេងៗគ្នាក៏យើងអាចធ្វើបានបាទអញ្ចឹង
នៅក្នុងគំរូនេះលោកអ្នកអាចយកទៅដោនឡូតយកទៅបានអញ្ចឹងក្នុងមេរៀននេះគឺមានតែប៉ុណ្្នឹងបាទហើយបើមានចម្ងល់បញ្ហាលោកអ្នកអាចខមមិននៅខាងក្រោមវីដេអូទៅខ្ញុំនឹងដោះស្រាយជូនបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូហ្នឹងបាទជម្រាបលាបាទសូមសុខសប្បាយទាំងអស់គ្នា។